យើងសរុបបច្ច័យសរុបបច្ច័យចាំយើងវេវេហើយឆ្លងបញ្ចប់តែម្ដងប៉ុណ្ណាចឹងដូចនេះសូមយកបែរមកទៅសម្ដៅព្រះដើម្បីនមស្ការដោយសង្ខេបផ្លីទាំងអស់គ្នាសូមអនុមោទនាសូមអនុមោទនានមស្ការព្រះរតនត្រ័យទាំងអស់គ្នាសូមអនុមោទនាសូម
ពីយើងតាមគ្នារៀបចំការចាត់ចិត្តដើម្បីនឹងមកការរកដៃសហេតុដូចតទៅនមោតសៈភគ្គវៈតោអរហន្តោសម្មាសម្ពុទ្ធសាធិមោតសៈភគ្គវៈតោสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหังสัมมาสัมพุทธัสสะติเตปะสาวภะคะวีอะระหังสัมมาสัมพุทโธเวคีจะระณะสัมปันโนสัพพะตาโลกะวิตุอานนทาโหระสัตตมนัสสารเพสัตถะเตระมนุสสานังกุฏโฐกะกะวิยะเอกังอะระหะติคุณะสังยุตตังกุฏเฮนเสระสานิยะนิตังจะกุฏเฮนติเมสังฆะเรอะคิโตยะจีวะคะโตภะคะวะตาธัมโมสังฆะนิเกาอะกาลิกาวิปัสสิกาวอัปปายะนิกาวปัจจัตตังเวทิตังโหเวนโยไหเลหังวะคะตาปิคุณะสังยุตตังความแม่นเสระสาตังนังเตเมระตาวสาวะกะสังโฆจุปะเทตังนังเตเมระตาวสาวะกะสังโฆยิยะปะเทตังนังเตเมระตาวสาวะกะสังโฆสามัยจิปะเทตังนังเตเมระตาวสาวะกะสังโฆยะติเตียนจันตาริโอริสายุติยะนิอันตะโอริสักวงกะลิยะเอสัพยะเทวะนาวสาวะชะสังโฆសូមថ្វាយបង្គំព្រះបរមរតនជ័យព្រមទាំងព្រះសារីរិកធាតុនៃព្រះពុទ្ធនមមហាពុទ្ធីព្រះដែលគុណិតដល់លំអត់លំអោនចិត្តបរិសុទ្ធលើតំបងអញ្ចាលីនឹងព្រះពុទ្ធរូបតំណាងអង្គព្រះមុខនេះដែរឯគ្រប់ទីឋាននានានុក្រមអោកោយតែជានៃគុណព្រះមានគុណប្រសើរគួងណែតែងតែរំលោភរំដោះទុក្ខភ័យអន្តរាយសូមហើយខ្ញុំបានសង្ឃាចាត់ទុកផងទាំងឡាយសើចត្រូវទុច្ចិតឆ្ងាយសូមឲ្យខ្លាយមកជាមិត្ត
សូមតនព្រះអរិយមេត្រីត្រៃវិសិទ្ធសូមបានឃើញធម៌ពិតសំដីចិត្តប្រាថ្នាសូមជួយបារោប្រសំដើម្បីជាសមាធិនៅវិសិទ្ធទេសរណេនាសហបញ្ចសីលានិយកម្មទុតិយំបេមញ្ញំផន្តេវិសុមវិសុមរកម្មថាយៈទេសរណេនាសហបញ្ចសីលានិយកម្មតតិយំបេមញ្ញំផន្តេវិសុមវិសុមរកម្មថាយៈទេសរណេនាសហបញ្ចសីលានិយកម្មអនុគ្រហំកត្វាសីលំទេធនុបន្ទេនិមោតសាភិកវតោអរហតោសម្មាសម្ពុទ្ធាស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 ពុទ្ធិហង្សរណង្គិជាមីពុទ្ធិហង្សរណង្គិជាមីធម្មង្សរណង្គិជាមីធម្មង្សរណង្គិជាមីសង្ឃហង្សរណង្គិជាមីសង្ឃង្សរណង្គិជាមីឧបេយំបេពុទ្ធំសរណង្គិជាមិឧបេយំបេតិហមំសរណង្គិជាមិឧបេយំបេកំមំសរណង្គិជាមិឧបេយំបេសង្ឃហំសរណង្គិជាមិឧបេយំបេសង្ឃំសរណង្គិជាតតិយំបេពុទ្ធិហំសរណង្គិជាមិតតិយំបេពុទ្ធិហំសរណង្គិជាមិតតិយំបេតិហមំសរណង្គិជាមិតតិយំបេកហមំសរណង្គិជាតតិយំបេសង្ឃហំសរណង្គិគេជាមីអតិយំបេសង្ឃំសរណង្គិជាមិទេសរណិកនិងបរិពុណ្ណិងអាមេខន្តិបាណាតិបាតាវេរមនិសិកាបតិងសមាតិយមីអាមេតិបាតាវេរមណីសិក្ខាបទំសមាធិយាអតនីទានីវេរមណីសិក្ខាបទំសមាធិ
តិយាមីអតនីទានីវេរមណីសក្ខាបត្យំសមាធិយាកាមេសុមិឆាចារាវេរមណីសិកហាបត្យំសមាធិយាមីកាមេសុមិឆាចារាវេរមណីសិកហាបត្យំសមាធិយាមុសាវាទិវេរមណីសិកហាបត្យំសមាធិយាមីមុសាវាទិវេរមណីសិកហាបត្យំសមាធិយាតរាមេរយមិច្ចបមាទិទេហនាវេរមណីសិកហាបត្យំសមាធិយាមីសុរាមេរយមិច្ចបមាទិហនាវេរមណីសិកហាបត្យំសមាធិយាឥមានិបញ្ចសិកហាបតិយនិសាធុកង្កធ្វាអបមាទេនមិយកាលំសមរខិតពានអន្តេសីលេនសុកតំយន្តេសីលេនភោគសម្បទាសីលេនណពុតំយន្តេតស្មាសីលំវិសោធយេសូមតែអស់ញោមទាំងអស់គ្នាញោមសុបាយរីករាយមិនមែនទាំងអស់បច្ច័យមិនសុបាយញោមណាបានបនបានវត្តរបស់យើងគួងវងទោះចូលតទៅមុខទៀតទៅអញ្ចឹងសូមចម្រើនពរបច្ច័យឲ្យញោមបានមានសទ្ធាជ្រះថ្លាចង់ជាដើមការនិងមិនចង់ជាដើមការជួយចូលបន់នៅលើតុហ្នឹងតាមសទ្ធាជ្រះថ្លាហើយថ្មប្រកាសអំពីដើមការមុនគេក៏តាមការដែលញោមបានកាន់រៀងៗខ្លួននោះបានចំនួន20ដើមការញោមណា20ដើមការចាំទៅ30ជាដើមការក៏លើដើមការទី1ញោមប្រធានរួមចម្រើនញោមស្រីឡុងគំហឿនគ្រប់ទាំងអស់បានចំនួន1120ញោមណាអរគុណបាទ120ដើមការទី2ញោមហ៊ុនសីតារាអ្នកជំនាញរបស់គាត់បានចំនួន170ដុល្លារញោមហ៊ុនសីតារាដើមការទី3ញោមអោសុភីនិងបងប្អូនកូនចៅរបស់គាត់ហ្នឹងគ្រប់ទាំងអស់បានចំនួន300បាទបាទថាខុសខ្ញុំប្រាប់ថាបងខ្ញុំណាខុសតាមការទី4ញោមកៅពីតានិងញោមត្រៃព្រាមឡៃបានចំនួន100ដុល្លារតាមការទី5ញោមអ៊ុំវត្រានិងភរិយារបស់គាត់អ៊ុំម៉ារីយ៉ានបាន200ដុល្លារញោមអ៊ុំវត្រាថ្វាយឲ្យទៅគាត់ដែរបានជួបហើយដាក់សារនៅនឹងហើយស្វាគមន៍គាត់បានដឹងបានលើបានមកគាត់មកដែរញោមបាន200ដុល្លារតាមដើមតាមការទី6ញោមអ៊ំអឿនកំដិតនិងក្រុមគ្រួសារគាត់នឹងទាំងអស់បាន170ដុល្លារតាមការទី7ញោមអាចារ្យអ៊ំមកសែន
និងបងប្អូនញាតិមិត្តជិតឆ្ងាយទាំងអស់នឹងសរុបបាន140ដុល្លារយល់ទេតាមការទី8ញោមសូសាលៀបនិងញោមត្រីសិនឆានារី30ដុល្លារហើយញោម120សរុបទាំងអស់គឺ150ដុល្លារបងតាមការទី9ញោមតិនឡននិងបងស្រីប៉សុផុនព្រមទាំងកូនចៅញាតិមិត្តទាំងអស់នឹងស្របទៅបានចំនួន460ដុល្លារតាមការទី10ញោមព្រំជើងបងប្អូនញាតិមិត្តជិតឆ្ងាយទាំងអស់ស្របទៅបានចំនួន500ដុល្លារតាមការទី16ញោមដល់ទីផាតព្រមទាំងបងប្អូនកូនចៅទាំងអស់ស្របទៅបានចំនួន500ដុល្លារបងតាមការទី12ញោមហើយកំឡាំងបងនិងញាតិមិត្តបងប្អូនទាំងអស់គ្រប់ទៅបានចំនួន250ដុល្លារតាមការទី12ញោមជីថានីនិងស្វាមីសុថាពីញោមថានីហ្នឹងមកញ៉ាំហើយញោមហ៎និងបងប្អូនញាតិមិត្តជិតឆ្ងាយទាំងអស់គ្រប់ទៅបានចំនួន260ដុល្លារតាមការទី13ញោមអ៊ូឈឿមនិងញោមស្រីថោកសំនិងបងប្អូនញាតិមិត្តទាំងអស់ទៅបានចំនួន195ញោមណាគាត់5ដុល្លារបាន200តាមការទី14ញោមផោហួយបងញោមផោហួយផងប៉ុណ្ណកម្មពីញោមទីចត្ថាអ្នកកម្មតាមការប្រមូលបងប្អូនញាតិមិត្តជិតឆ្ងាយទាំងអស់មកបានចំនួន1030ដុល្លារញោមហួយណាយតិជាមួយកូនចៅគាត់តាមការទី15ប្រសាមគីធម្មការាមគឺព្រះអង្គព្រះពុទ្ធឿនជាគូចារតិការហ្នឹងញាតិមិត្តទាំងអស់រួមចូលជាមួយនឹងព្រះអង្គហ្នឹងសរុបបានចំនួន670ដុល្លារតាមការទី16គឺតាមការញោមស្រីវត្តក៏ញោមយកស្រីវត្តនិងញោមស្រីហ្នឹងកូនទាំងអស់បានចំនួន120ដុល្លារបងតាមការទី17គឺតាមការបងសូរិយានបងសរយានិងបងប្រុសអ៊ំសរ៉េតនឹងរួមជាមួយនឹងញាតិមិត្តជិតឆ្ងាយបានសរុបចំនួន640ដុល្លារបង640ដុល្លារគាត់នាំអ្នកគាត់នឹង520ហ្នឹងបងតាមការទី18គឺតាមការបងនឹងបងប្រុសអាចារ្យសុខុននឹងញាតិមិត្តគោនេះទាំងអស់ហ្នឹងគ្រប់ទៅបានចំនួន125តាមការទី19តាមការញោមមងថនថងទូសាទីញោមណាតាមការជួបជាបងប្អូនដែរញោមទាំងបងប្អូនទាំងអស់នោះគ្រប់ទៅបានចំនួន200ដុល្លារតាមការទី20គឺតាមការញោមសន្តិទ្ធនឹងគាត់បានចូល100ដុល្លារបងញោមសន្ត្រាផាត់គ្រួសារគាត់ក៏នឹងកូនចៅបងប្អូនទាំងអស់បានសរុបទាំងអស់570ដុល្លារញោមមកញោមផងអូនចៅទាំងអស់បាន201ដុល្លារហើយញោមផងញោមស្រីចូលផង50ដុល្លារ9,381ដុល្លារញោមមក1,140ចូលផងនៅតុកទាំងថ្ងៃទី1ទី2ថ្ងៃនេះនឹងបាន1,140តាមការ20បានចំនួន7,260រួមទាំងយើងចូលបណ្ឌិតតុកផង1,140បូកសរុបទៅបានចំនួន9,060ដុល្លារយល់មកបើបានចំនួន9,060ដុល្លារហើយពេញឲ្យបានរមើនេះយល់មកសាធុបើយើងនៅបំពេញពេញរហូតយល់មកហើយ
បាទបាយមកតាមតាមវៃវៃពេញរហូតមកខ្វះអីវ៉ាអត់ហើយចិត្តใจគ្រប់ទាំងអស់បាន10000ដុល្លារបាទយើងមកចាក់ថែម9ដុល្លារទេបានមក10ដុល្លារអរណាមក10ដុល្លារបាទសាធុយោបច្ច័យការសូមជើងវេបងវេយោបាទតំណបាចំនួន50ដុល្លារទេណាឡើងទៀតចាំសំរិទ្ធសំរិទ្ធតែតែពេលនេះតាប្រាក់ពីខ្លួនដល់ប្រសាទអរណិតជាប្រសាទរបស់យើងមានមោតាស្រាភិយៈយៈតោតាសញ្ញាមោតាស្រាភិយៈយៈតោហើយតោសម្មាសាពន្ធាសញ្ញមោតានសភិក្ខេយតោតោសម្មាសម្ពន្ធាសាពពុទ្ធព្រះគុណតែសំបោចម្រើនអើយពពុទ្ធព្រះគុណតែសំបោចម្រើនយើងខ្ញុំប្រកាសណាទាំងឡាយមានសទ្ធាជ្រះថ្លាបាននាំមកនៅការហេរញ្ញវត្ថុទាំងឡាយនេះសូមបរណាចំពោះព្រះសង្ឃតាមបីកសាងសេនាសេនាតាមបីកសាងសេនាសេនាទីដេកទីអង្គុយនងវត្តយុទ្ធនារាមនេះអបព្រះសង្ឃដ៏ចម្រើនព្រះសង្ឃដ៏ចម្រើនសូមព្រះសង្ឃទទួលដឹងលឺព្រះសង្ឃទទួលដឹងលឺនៅការហេរញ្ញវត្ថុទាំងឡាយនេះដែលយើងខ្ញុំប្រកាសណាទាំងឡាយបានទុកដាក់ហើយក្នុងអៃលេកัพយៈកាតាដល់សង្គួរដល់ព្រះវិន័យដល់សង្គួរដល់ព្រះវិន័យដើម្បីសេចក្តីចម្រើនដើម្បីសេចក្តីចម្រើនដើម្បីជាប្រយោជន៍ដើម្បីសេចក្តីសុខដើម្បីសេចក្តីសុខដល់អ្នកដែលមានគុណទាំងឡាយមានមេត្តាបិតាជាដើមផងមានមេត្តាបិតាជាដើមផងអរខ្ញុំព្រះករុណាផងអរកាជាអង្វែងទៅអរអរព្រះពីរដងផងអរព្រះបីដងផងសាធុសាធុសាពីវិណាមកចូលចូលកេតាការចូលចូលចិត្តចូលកេតាពីអ្នកឡើចូលកេតាទៀតទៅដើម្បីជាតំណាងចូលចូលចិត្តពីអ្នកទៅក្នុងការគុំតាមអ្នក
ាន់ការខាងមួយទៀតបានទៅដល់ចំពោះបានបាយណាទៅចំពោះអាយ៉ាចូលហើយចូលហើយចូលអូខេអូនមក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 ពុទ្ធកម្មកសលញាតិញោមគ្រប់យ៉ាងទាំងអស់ក្នុងពិធីបុណ្យអាកាសាមគ្គីរាជនេះផងជាឆ្លងបានរបស់យើងដែលស្ដាប់ធម៌ពី3នាទីហើយយើងនឹងទីសល់ឆ្លងបានរបស់យើងណាទាំងអស់គ្នាបងនាមោសង្ឃយតោអរិយតោសម្មាសម្ពុទ្ធោសនមោតាយសកលកវតោសម្ពុទ្ធោសនមោតាយសកលកវតោអរិយតោសម្មាយាសាពហុទេវីមនោសាចមង្គលាអាចន្តយងកង្កមនសោសាណង្ប្រេមង្គលមន្តមង្គសេវនាចពាលីអនង្បានិតាអោយជាចពចណៃយានងអេតម្មងកលមតម្មងចពបេចកតបញ្ញតាអន្តសម្មាបណៃតិចអេតម្មងកលមតម្មងបញ្ញាវិន័យចាសសាកេតោសភាសេតាចយាវិចាឯតម្មង្គលមតម្មមានតកោឧបាទានណង្វតតិរាសសង្កោអនាគលាចកម្មន្តាឯតម្មង្គលមតម្មមានតធម្មជ្ជរិយាញ្ញតេកានាញ្ចសង្កនវជានិកម្មានេតម្មង្គលមតម្មអរតៃវិរតៃបបាចសញ្ញមោអបមាទោចធម្មេសោអេតម្មង្គលមតម្មគិរវចនិវិតោចសន្តោថៃចកតាញ់កាលេនធម្មាសវនាងេតម្មង្គលមតម្មកន្តចសាវចាសតាសមណានាញ់ចទ្យាសនាងកាលេនអេតម្មង្គលមតម្មតបោចព្រះមច្ឆរិយាចារិយសាចានទេសនាងណាពៀនចេតម្មង្គលមតម្មឯតាទិសានិកាធ្វានសាពេតមបរាជិតាសាពេតសាធំទេសាងវាងកលមតមន្តេមហាករណិកោលាថោ
นังอารมัยสาเปียปัตตาสัมปติมตมังเอตนะสัจจะเวเจนะหาตุเตจิยมังติยมโมเลสาจานังนันเทวาทิโนเอวังฟังวจิโยหาวจิยาเตจิยมังกะเลยันเตเสสะปัตวิปาวคะเรอภิเสกะสะเปโพธิยนังอาเกปัตตปะมังสุขังกะเลงสัพพะเพตังสหติตังสกินโนสมุหาตาจะสยะทางพระมัจจาสัพพะเทียะกะนังกายะกัมมังวิจจากัมมังปะเตียะกะนังปะเตียะกะนังมโนกัมมังปะนะทีเตปะเตียะกะนังนิกาทวานันละเพียนเตียเทปะเตียะเคเนสัพพิติยะวิวัจจันโตสมอาวิตั้งหลายปราจัยคือทาจอลอาจิยวิงจันชายเตื้อสาปโรโกวินาสันตอสมอายรกจังพวงปล่อยเติมเมตเตผู้แหวนอันตรายยาวอันตรายก็ไม่เมียนดอนเนี่ยลายสุขใครตีเคียกับผู้แหวนสมอายเนี่ยเงียนสิกรายสอบเงียนอายอยู่เวงลุกกันยองเกินหัวเกินหางตาตรับรองสมยารักกันยันปุ๊บเทโยคันลิตาวตูสาวปุ๊บทุกธรรมตุตังมะงันพุทธมะงันทีนวันเตียงคอมมันจักทุกิคังวารังโยคันลิตาวตูสาวธรรมโมธรรมตุตังมะงันพุทธมะงันทีนวันเตียงสัมพันจักทุกิพุทธมะงันอาลิตาตุสาวสังตุขามัตตังยะยะไปเกียกนมสันสัมอัตสัมอันเอาไปวิจาสุขสุขเอาเพียบปุยปีตุกขาชองเอาทองหาปุยตุยักปีนตุกจวงตุกเกียบต้องเอาทองเพียบปีเศร้าทองเพียบต้องเด็กมันตายต้องนักมันเมียนแบบอ่อนเกียบเกียบดอกทานไรมาสุขุนแม่พาจำปูไปดอลเมียดาไปดาคุณตูอุปชีเยียกาคุณเยียกไปตาพรำปีสันตานจีโตนจีตาหัวในใดมาลูกไม่จ้าใจทานสมจูนแม่พาโตซอบกางการสมศกสันสานดาวทานพอตกสมอ้อยเนี่ยเตียงลายสกสาบายเตียงออกเมียสมอ้อยเมียนถูกเปียพร้อมแกงเมียสัตว์สันตานโจคอมปรังกรอกระดังสางสกระดังตัวอ้อยตาสัตว์ไทยสัตว์สามเมียนคอมเทือเตียงสัตว์พิวเนียกาดมอกน้องลูกไทยเตียงโปรใสเตียงวิสนาหาเฮียนโสธวาตอนศาสนาแก่ตรงเย็น
យើងមិនស្គាល់ទៅតាមតើទៅព្រះនិព្វានពីសត្វសែនសាអ្នកអំបានចាក់ហ៊ុនយ៉ាងពេញចិត្តគោស្លាក់កម្មងថាថាពេញកិរិយាអ្នកអ្នកកាយេអ្នកវាចាអ្នកសាសិកសេសុខតាំងសតាំងវិសតតាសញ្ញិណោអន្តិយចសតតាអសញ្ញិណោកតាំងបញ្ញកលំមៃណាសតិពិតិប្រវន្តទេយេតាំងកតាំងសុវិតិតាំងទិន្នំបញ្ញកលំមៃយេយេកតាកណេជាមន្តិទេវិយំថាលិវេតយងសាពេលោកំមៃយេសាជីវន្តាហារហេសុតាមនុញ្ញំពុជិតាំងសព្វេយបន្តមេមជេតសាសេកំកុសលឯណាជាកាអស័យមកយើងខ្ញុំបានសរសើរដោយជាកាយវិជាចិត្តកុសលព្រះអង្គនេះឲ្យជួយបង្ជួយបង្កាត់ព្រមសាក់អាចជាប់ចិត្តថាណេនីខាងអូនដំសាក់តាមជាសញ្ញាមនុស្សទេវតាឬអិនព្រំដែលមានសាក់តូចធំព្រមទាំងសាក់កាត់សញ្ញាបានចំណែកបនតែជាគុណដ៏ថ្លៃថ្លាយើងខ្ញុំបានរកតាចាក់ចែងការកុសលនឹងយ៉ាងទៀតសាក់ហើយណាសូមទេវតាជ័យប្រាំងដោយដំណឹងយ៉ាងនេះថាដោយជឿនដោយថែយកស្រីឬប្រាំបានជាក្លាកសាងបុណ្យកិរិយាវត្ថុជាផ្លូវឆែកឆាយផលឲ្យបានផលអ្នកទាំងឡាយចូលមានចិត្តស្រស់ស្រាយបានទន់កាយទៅទួលយកសត្វលោកទាំងអស់នោះថាបានជួបតើយើងមកដោយបាទបរិញ្ញភូមិនៃអាណាទៅរួមបានសាក់ទាំងអស់នោះណាបានសុខាសពគ្រប់ក្រាន់តាហើយយ៉ាងចំបានសូមឲ្យបានកុំខានឡើយអញ្ញាយកលុយទៅរកឯង